សម្រាប់អ្នកទាំងអស់គ្នាអត់មាន idea នៅក្នុងការបង្កើត flow chart diagram framework process map product development flow chart ក៏ដូចជា mind map ជាដើមអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នានៅ website ចំនួន2ដែលផ្ដល់នូវគំនិតច្នៃប្រឌិតក្នុងការ design ការងារទាំងអស់ហ្នឹងបានយ៉ាងងាយស្រួលសួស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទសន្យាហើយថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកទាំងអស់គ្នានៅ website ចំនួន2ដែលជួយឲ្យអ្នកទាំងអស់គ្នាក្នុងការផ្ដល់នូវគំនិតច្នៃប្រឌិតក្នុងការ design flow chart framework product development flow chart ក៏ដូចជាធ្វើការ mind map នៅគំនិតអ្នកទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាចង់ធ្វើធ្វើការ research អីមួយឬក៏ art paper សម្រាប់សិស្សនិស្សិតចឹងណាហើយមួយទៀតសម្រាប់អ្នកដែលកំពុងតែធ្វើការអ្នកទាំងអស់គ្នាអាច design នៅគេហៅថា product development flow chart សម្រាប់ធ្វើការ business presentation ទៅ client មកអ្នកទាំងអស់គ្នាបានដែរដោយសារពេលខ្លះពេលដែលយើង startនៅក្នុងការ design អីមួយគឺយើងត្រូវការ sample ក៏ដូចជាអាគំនិតច្នៃប្រឌិតផ្សេងផ្សេងដើម្បីឲ្យ satisfy ជាមួយនឹងការងារសាលារបស់យើងតាមតម្រូវការរបស់ client របស់យើងអញ្ចឹងណាអញ្ចឹងសម្រាប់ website ចំនួន2ដែលខ្ញុំលើកយកមកចែករំលែកអ្នកទាំងអស់គ្នានេះនឹងជួយដោះស្រាយនៅបញ្ហាទាំងអស់ហ្នឹងហើយ website ទី1នោះគឺ Miro Miro គឺជា website មួយដែលខ្ញុំតែងតែប្រើប្រាស់ពេលដែលខ្ញុំធ្វើការងារសាណារបស់ខ្ញុំក៏ដូចជាធ្វើការ research ដើម្បី develop នៅ flow chart ក៏ដូចជា systematic flow chart សម្រាប់ធ្វើការងាររបស់ខ្ញុំហ្នឹងដោយសារតាមការនោះគឺខ្ញុំធ្វើតាក់ទងជាមួយនឹង BIM technology អញ្ចឹងវាមាន process ជាច្រើនដែលយើងធ្វើការ design អញ្ចឹងសម្រាប់ធ្វើការ design គឺយើងពិបាកមែនទែននៅក្នុងការ design នៅក្នុង file word ឬក៏ file excel ក៏ដូចជា file powerpoint ក៏ដោយអញ្ចឹងយើងត្រូវការ tool មួយក៏ដូចជា website មួយដែលជួយយើងស្រមូលនៅក្នុងការ design ការងារទាំងអស់ហ្នឹងអញ្ចឹងខ្ញុំជឿថា website មួយនេះមិនត្រឹមតែជួយដល់សិស្សនិស្សិតទេសម្រាប់អ្នកដែលធ្វើការក៏គាត់អាចប្រើប្រាស់សម្រាប់ធ្វើការងារ design ទាំងអស់ហ្នឹងបានដែរអញ្ចឹងដើម្បីចូលទៅក្នុង website នេះបានអ្នកទាំងអស់គ្នាអាចចុចនៅក្នុង link ដែលខ្ញុំដាក់នៅក្នុង description ខាងលើហ្នឹងហើយបន្តមកពេលដែលអ្នកទាំងអស់គ្នាចុចហើយអ្នកទាំងអស់គ្នានឹងឃើញឲ្យផ្ទាំងមួយសម្រាប់ Miro គឺអ្នកទាំងអស់គ្នាអាចធ្វើការ register បានតាមរយៈ Gmail គឺងាយស្រួលខ្លាំងបំផុតពេលដែលអ្នកទាំងអស់គ្នា register ហើយអ្នកទាំងអស់គ្នាអាចចូលទៅគេហទំព័ររបស់ miro.com ហ្នឹងអ្នកនរគ្នានឹងឃើញផ្ទាំងដូចខ្ញុំកំពុងតែបង្ហាញហ្នឹងអញ្ចឹងអ្នកនរគ្នាអាច click យក new board ពេលដែលយើង click យក new board វានឹងចេញផ្ទាំងមួយឲ្យយើងបង្កើតនៅ create team board អញ្ចឹងយើងអាច create team board នៅកន្លែងហ្នឹងបានអញ្ចឹងវាមាន use case របស់គេវាមានច្រើនប្រភេទវាមាន meeting ឬក៏ workshop អញ្ចឹងទៅពេលដែលយើង click នៅហ្នឹងវាមានប្រភេទអា sample របស់យើងសម្រាប់យើងធ្វើការ design ឬក៏យើងអាច customize វាបានហើយមាន brainstorming ហ្នឹងហើយយើងវាមានការងារជាច្រើន template ដូច then គាត់បានឃើញនៅក្នុងហ្នឹងហើយមួយទៀតវាមាន agile workflow សម្រាប់អា template ទាំងអស់ហ្នឹងពេលខ្លះខ្ញុំប្រើពេលខ្លះខ្ញុំអត់ប្រើទេខ្ញុំប្រើតែ template ណាដែលខ្ញុំគិតថាវាស៊ីជាមួយនឹងការងាររបស់ខ្ញុំណាហើយមួយទៀតគឺខាងក្រោមនេះគឺមាន mind map ឬក៏ diagramming ខ្ញុំពិចារណាខ្ញុំប្រើ mind map ពេលខ្ញុំធ្វើ research អាន paper អីមួយអញ្ចឹងខ្ញុំធ្វើការ narrow down ការងាររបស់ខ្ញុំពេលខ្លះ scope វាធំខ្លាំងពេកហើយមួយទៀតយើងធ្វើការ research ហើយ design ហើយវាមាន strategy planning អញ្ចឹងខ្ញុំធ្វើទៅលើការងារមួយសម្រាប់ធ្វើការ example ដល់អ្នកទាំងអស់គ្នាខ្ញុំធ្វើទៅលើ mind map អញ្ចឹងយើងអាចយក mind map នេះបានអញ្ចឹងយើង click លើនឹងមកវានឹងឃើញផ្ទាំង mind map នៅកន្លែងនេះមួយគេដាក់ Miro mind map អញ្ចឹងយើង useprefill ពេលយើងយក use prefill វានឹងចេញអា mind map សម្រាប់ sample ដែលយើងធ្វើការអញ្ចឹងយើងអាច adjust វាមកយើងអាច delete ដាក់អីគេទៅប្រហែលខ្ញុំចង់ research តទៅមួយនឹងអីគេខ្ញុំចង់និយាយពី BIM technology BIM technology យើងអាច save BIM technology នៅហ្នឹងហើយ
យើងអាចលុបវាចេញបានដូចគ្នាដែរអញ្ចឹងយើងអាចលុបវាកន្លែងនេះមកដោយសារតែយើងចង់ design ខ្លួនឯងអញ្ចឹងណាអញ្ចឹងខាងនេះដូចគ្នាដែរហើយយើងចង់កន្លែងនេះចង់ beam វាតើមួយគេ architectural architecture អញ្ចឹងទៅហើយ beam តើមួយនឹង structure អញ្ចឹងទៅហើយតើមួយ beam មួយគេទៀតទៅ beam តើមួយនឹង MEP អញ្ចឹងពេលដែលយើងធ្វើប្របែក mind map នេះទៅយើងអាចដឹងថាការងារណាដែលយើងអាចត្រូវធ្វើការ deep dive ទៅលើអាមុខវិជ្ជាដែលយើងកំពុងតែស្វែងរកមិនមែនមុខវិជ្ជាគឺ research ដែលយើងកំពុងតែស្វែងរកអញ្ចឹងយើងអាចឧមាថាខ្ញុំធ្វើការងាររបស់ architecture មួយអញ្ចឹងយើងអាចចុចទៅមុខទៀត architecture យើងធ្វើខាងអីគេខាងវាមានការងារ architecture ច្រើនមែនទែនវាមានទៅលើឧមាថាយើង ceiling អញ្ចឹងទៅហើយវាមានអីគេទៀតអញ្ចឹងយើងអាចប្របែកមកវាមាន wall partition អញ្ចឹងទៅហើយវាមានអីគេទៀតទៅវាមានដូចជា painting it ជាដើមអញ្ចឹងពេលដែលយើងពេលយើងធ្វើការ mind map ហ្នឹងទៅយើងចាប់ផ្ដើម narrow down ការងាររបស់យើងកាន់តែតូចទៅតូចទៅរហូតដល់យើងស្វែងរកចំណុចណាមួយដែលគេថាយើងអូខេយើងអាចឆ្លាច់អាហ្នឹងបានហើយនៅក្នុងអាកន្លែងមួយមួយគឺយើងអាចទាញដាក់កន្លែងណាក៏បានដែរហើយយើងអាចទាញជាnode កន្លែងហ្នឹងហើយយើងអាចទាញចេញបានគ្រប់កន្លែងហ្នឹងទៅដូចកន្លែងនេះទៅយើងអាចទាញចេញជាយកជាក្រដាស់នេះអញ្ចឹងអាកន្លែងនេះគឺ node របស់យើងគឺយើងចង់និយាយពីគេតើតើមួយនឹង wastage របស់ wastage របស់ឲ្យ ceiling ហ្នឹងទៅហើយបន្ទាប់ពីយើងធ្វើអា mind map ហ្នឹងទាំងអស់រួចរាល់ហើយយើងអាច plot វាទៅជា PDF ក៏ដូចជា plot វាជា file PNG file រូបភាពជាដើមដើម្បីដាក់នៅក្នុង report ដើម្បីដាក់នៅក្នុង file presentation របស់យើងអញ្ចឹងយើងអាច export វាមកយើង export ជា PDF ចុះអញ្ចឹងយើងចង់ add frame អត់យើងចង់ add frame យើងដាក់ frame វាមកយើងចង់ add frame ម្ល៉េះនេះអញ្ចឹងវានឹង create frame មកយើងបន្ទាប់មកយើងក៏យើង customize តែ frame ហ្នឹងប្រភេទអីគេ 4x6 4x3 ឬក៏មិនទៅអញ្ចឹងយើងអាច click export as PDF បន្ទាប់មកវានឹងចេញអាកន្លែង export PDF in ហ្នឹងទៅវាមាន file small size ហើយនឹង best quality បើសិនអ្នកទាំងអស់គ្នាចង់បាន best quality វាត្រូវការ upgrade ត្រូវការចំណាយលុយទៀតអញ្ចឹងយើង export មកវានឹងចេញជា file ឲ្យយើងមើលនេះកន្លែងនេះមកយើងនឹងឃើញ file ចុងក្រោយអានេះគាត់ជាការឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាអាចធ្វើលើការងារទាំងអស់នឹងបានបើសិនអ្នកទាំងអស់គ្នាអាច design ឲ្យល្អជាងនឹងក៏បានដែរអ្នកទាំងអស់គ្នាអាច explore បន្ថែមនៅក្នុង website មួយនឹងខ្ញុំគិតថា website មួយនេះគឺល្អខ្លាំងមែនទែនសម្រាប់អ្នកទាំងអស់គ្នាកំពុងតែមានផលវិបាកនៅក្នុងការ design ពពួកអាការងារទាំងអស់ហ្នឹងណាហើយបើសិនអ្នកទាំងអស់គ្នាអត់ចង់បានលក្ខណៈបែបលក្ខណៈ free ឬក៏ sample ពីគេទេអ្នកទាំងអស់គ្នាអាចdesign ជា idea ខ្លួនឯងអញ្ចឹងណាអ្នកនរគ្នាអាចប្រើ tool ខាងនេះបានវាមាន tool ជាច្រើនវាមាន shape ទៅអ្នកនរគ្នាអាចទាញយកកន្លែងនេះទៅប្អប់យើងទៅ save គេ start អញ្ចឹងទៅអានឹងខ្ញុំឧទាហរណ៍ឲ្យណាហើយយើងអាចដូរ shade កន្លែងនេះបានយើងយកជាប្រភេទអញ្ចឹងដោយសារ start យើងអាចដាក់បានជាអញ្ចឹងហើយតទៅមកយើងតទៅមុខទៀតទៅយើងអាចដាក់បានជា framework ឬក៏ diagram ឯមួយថ្មីសម្រាប់យើងគិតថាយើងគួរ design ចេះតាមកំណត់ដែលយើងនឹកឃើញឬក៏ជា creative idea របស់យើងកំពុងតែនឹកឃើញហ្នឹងទៅអញ្ចឹងយើងចូលមកមើល website ទី2ហើយសម្រាប់ website ទី2នោះគឺជា secondary website របស់ខ្ញុំដែលខ្ញុំតែងតែប្រើប្រាស់ពេលដែលខ្ញុំអាចចង់ Premiere ដោយសារតែអា website ទី2ហ្នឹងក៏វាមាន tool ឬក៏វាមាន sample ជាច្រើនសម្រាប់ឲ្យយើងធ្វើការ design ដូចគ្នាដែរអញ្ចឹង website ទី2នោះគឺ diagram.net
ងដើម្បីចូលទៅក្នុង diagram.net ហ្នឹងបានអ្នកនរគ្នាអាចคลิก link ខាងលើហ្នឹងដូចខ្ញុំប្រាប់ពីមុនហ្នឹងគឺខ្ញុំដាក់ link ខាងលើអញ្ចឹងអ្នកនរគ្នាចុចលើហ្នឹងមកវានឹងចូលនៅក្នុងផ្ទាំងមួយដែលអ្នកនរគ្នាបានឃើញនៅក្នុង screen នេះហើយហើយបើសិនអ្នកនរគ្នាចង់ develop នៅការងារផ្សេងផ្សេងនៅហ្នឹងគឺគេមាន sample ស្រាប់ស្រាប់ឲ្យអ្នកនរគ្នា develop ចឹងទៅឬក៏អ្នកនរគ្នាអាច customize តាមរយៈអាផ្ទាំងសនឹងក៏បានដែរអញ្ចឹងបើសិនយើងចង់ customize គឺយើងប្រើ tool ខាងហ្នឹងមកហើយយើងទាញមកមុខដូចគ្នាដែរឬក៏យើងចង់ទាញនេះម្នាក់មកតបមកយើងដាក់អូខេយើងចង់តទៅមុខទៀតលក្ខណៈចេះទៅឬក៏យើងចង់ឡើងលើនេះក៏បានដែរយើងចង់យកជាវងក៏បានមកខាងមុខយើងចង់យកជាបែបចេះក៏បានអាហ្នឹងសម្រាប់ដែលយើងចង់ customize ខ្លួនឯងអញ្ចឹងបើសិនជាយើងអត់ចង់ customize ទេយើងចង់បានជាយើងចង់បានជា sample ដែលគេប្រវាយនៅក្នុងអា website ហ្នឹងគឺយើងចូលកន្លែង file មកអ្នកនរគ្នាអាចចូលទៅក្នុង new នៅក្នុង new ហ្នឹងវាមានច្រើនមែនទែនវាមាន basic វាមាន smart template វាមាន business template នៅក្នុង business ហ្នឹងវាមាន sample ជាច្រើនឲ្យអ្នកនរគ្នាអាច design បានតាមរយៈអាហ្នឹងណាហើយវាមានជា chart អីផ្សេងផ្សេងទៅវាដូចជាកន្លែងនេះ organization chart អញ្ចឹងទៅហើយក្រុមនេះវាមានលក្ខណៈ engineering បែប systematic បែប design sequence អញ្ចឹងទៅហើយក្រុមនេះជា flow chart ផ្សេងផ្សេងដែលអ្នកនរគ្នាអាចទាញយកមើលជា idea មួយពេលដែលយើងអត់មានគេហៅថាយើងគិតអត់ចាញ់ណាហើយវាមានជាច្រើនទៀតនៅខាងក្រុមនេះអ្នកនរគ្នាអាច explore នៅក្នុង website នឹងបានហើយអូម៉ាថាខ្ញុំចង់ប្រើ flow chart មួយដើម្បីធ្វើការ design ណាអូម៉ាថាយើងចូលជា business នេះមួយអូម៉ាយើង click យកនេះមកយើង create មកយើងអាច click យកកន្លែងនេះវានឹងចេញផ្ទាំងមួយជាមួយនឹង sample នឹងមកអូខេឥឡូវវាចេញផ្ទាំងនេះមកអ្នកនរគ្នាអាច edit បានតាមក្នុងនឹងបានឬក៏អ្នកនរគ្នាអាចប្រើអីគេជា waste management ឬក៏អ្នកនរគ្នាគិតជាអីគេទៅ material management ហ្នឹងទៅហើយអ្នកនរគ្នានៅក្នុង material management មានអីខ្លះអ្នកនរគ្នាអាចដូររូបបានដូចគ្នាដូររូបដូរអក្សរនៅក្នុងហ្នឹងឬក៏អ្នកនរគ្នាអាច customize បានសម្រាប់អា sample ហ្នឹងអញ្ចឹងបើអ្នកនរគ្នាគិតថាវាជា final product ហើយយើងអាច explore វាចេញបានអញ្ចឹងដើម្បី explore អាការងារទាំងអស់ហ្នឹងគឺយើងចូលកន្លែង file កន្លែង file ដូចគ្នាដែរបន្ទាប់មកយើងយក export as នៅក្នុងហ្នឹងវា export as ជា png JPEG វាមានជា PDF ជាដើមហើយនឹងវាមាន file ផ្សេងផ្សេងទៀតចូលមកខ្ញុំចង់បានជា PNG ឬក៏ជា PDF ខ្ញុំ click លើហ្នឹងមកយើង export តោះមកយើងចុច save មកវានឹង load download automatically ឲ្យអ្នកទាំងអស់គ្នាទៅកន្លែង download ចឹងទៅហើយវារៀង take time តិចសម្រាប់ internet slow នេះគឺជា file ដែលយើងបានធ្វើការ download រួចរាល់ហើយចាំវាងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាចង់យកអា file ហ្នឹងដាក់ក្នុង report ដែរអ្នកអ្នកគ្នាកំពុងតែធ្វើឬក៏អ្នកទាំងអស់គ្នាអាចយកវាទៅជាអីគេជា PowerPoint slide សម្រាប់ធ្វើការ presentation ហ្នឹងទៅហើយអូខេសម្រាប់ website មួយហ្នឹងខ្ញុំគិតថាវាល្អដូចគ្នាដែរសម្រាប់ពី website ហ្នឹងគឺយើងអាចប្រើប្រាស់បានដោយ free បើមិនបានអ្នកទាំងអស់គ្នាគិតថាអា website Miro ហ្នឹងល្អជាងឬក៏អ្នកទាំងអស់គ្នាអាចចង់ប្រើប្រាស់អា tool ផ្សេងផ្សេងដែលគេកំពុងតែ update ឬក៏ update រួចរាល់ហើយហ្នឹងអ្នកទាំងអស់គ្នាអាច upgrade បានហើយអូខេសម្រាប់វីដេអូមួយនេះខ្ញុំគិតថាដល់ទីបញ្ចប់ហើយហើយខ្ញុំក៏អរគុណច្រើនសម្រាប់អ្នកដែលកំពុងតែទស្សនាដល់ចំណុចឬក៏ដល់នាទីហ្នឹងហើយខ្ញុំសង្ឃឹមថាវីដេអូមួយហ្នឹងនឹងជួយឲ្យអ្នកទាំងអស់គ្នាទទួលបាននូវចំណេះដឹងទាក់ទងជាមួយនឹងការ design នៅ flow chart ឬក៏ diagram ទាំងអស់ហ្នឹងណាហើយ complete ជួយ follow ឬក៏ subscribe នៅpage ឬក៏ channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀត So thank you for watching. See you in the next video. Bye bye.